ចែករំលែកគន្លឹះកក់សម្អាតសក់ឲ្យបានត្រឹមត្រូវការកក់សម្អាតសក់ឲ្យបានត្រឹមត្រូវគឺសំខាន់ណាស់ដើម្បីជៀសផុតពីបញ្ហាសក់ខូចវាក៏ចាំបាច់សម្រាប់រក្សាសុខភាពសក់និងស្បែកក្បាលល្អប្រសើរផងដែរខាងក្រោមនេះយើងនឹងបង្ហាញឲ្យដឹងពីគន្លឹះត្រឹមត្រូវក្នុងការកក់សម្អាតសក់ 1. សិតសក់សិនសឹមចូលងូតទឹកការធ្វើបែបនេះនឹងជួយកាត់បន្ថយការជ្រុះដាច់កំឡុងពេលងូតទឹកនិងជំរុញចរន្តឈាមរត់ក្នុងស្បែកក្បាលផងដែរ 2. លាងជម្រះត្រូវប្រាកដថាសក់របស់អ្នកគឺសើមទាំងស្រុងចាប់ផ្ដើមលាងជម្រះពីគល់សក់ចុះទៅដើម្បីជាការប្រសើរចូលប្រើប្រាស់ទឹកក្តៅអ៊ុនៗ 3. ប្រើប្រាស់ក្រែមបន្ទន់សក់ឲ្យបានច្រើនតាមដែលអាចធ្វើទៅបានដើម្បីទប់ស្កាត់បញ្ហាសក់បេះចុងអ្នកគួរប្រើប្រាស់ក្រែមបន្ទន់សក់មុនសាប៊ូកក់សក់ 4. កក់សក់អ្នកគួរកក់សក់ឲ្យបានត្រឹមត្រូវនិងកុំភ្លេចម៉ាស្សាឲ្យដល់ស្បែកក្បាលទោះជាយ៉ាងណាត្រូវប្រាកដថាមិនប្រើប្រាស់សាប៊ូច្រើនពេក 5. ម៉ាស្សាកុំភ្លេចម៉ាស្សាស្បែកក្បាលដោយវាជាផ្នែកដែលសំខាន់បំផុតការម៉ាស្សាជួយបង្កើនលំហូរឈាមក្នុងក្បាលជួយដល់ការលូតលាស់សក់ 5. ម្ដងគឺគ្រប់គ្រាន់ហើយអ្នកគួរកក់សម្អាតសក់តែម្ដងបានហើយរួចប្រើប្រាស់ក្រែមបន្ទន់សក់បន្ទាប់មកសម្រាប់រយៈពេល 2 ទៅ 3 នាទីសម្លៀងសម្អាតចេញជាមួយទឹកត្រជាក់ដើម្បីជៀសវាងបញ្ហាសក់ស្ងួតអ្នកមិនគួរកក់សក់ច្រើនជាង 3 ដងក្នុងមួយសប្តាហ៍ឡើយដើម្បីជៀសវាងបញ្ហាសក់ស្ងួត